លោកលេខសភាគាត់តែងតែបានលើកមកលើកជារឿងរួយចំពោះការបង្រៀនកន្លងមកដែលខ្ញុំក៏ធ្លាប់សិក្សាជាមួយនឹងលោកដែរគាត់ថាចំណេះដឹងបាទវាស់នៅលើសញ្ញាបត្របាទប៉ុន្តែសមត្ថភាពវាស់នៅលើលុយបាទបាទការបណ្ដុំបណ្ដាលរបស់ស្ថានអាជីវកម្មអន្តរជាតិគឺខុសពីការអប់រំរបស់វិទ្យាស្ថានផ្សេងៗដោយវិទ្យាស្ថានអាជីវកម្មអន្តរជាតិមានកំណែតម្រង់ផ្ដោតទៅលើការបណ្ដុះបណ្ដាលលើវិជ្ជាជីវៈ 70% និងការអនុវត្តទ្រឹស្ដី 30% បាទលោកសមូហអកបណ្ឌិតសិលីសភាពបានថ្លែងក្រោយបញ្ចប់នៃការចែកសញ្ញាបត្រជូនដល់សិស្សវិទ្យាស្ថានអាជីវកម្មអន្តរជាតិនៅថ្ងៃទី28ខែឧសភាខែតុលាឆ្នាំ2018នៃសន្តាគារ High Sky ថាជាលទ្ធផលជោគជ័យសិស្សានុសិស្សទាំងអស់ក្រោយពីបានបញ្ចប់ការសិក្សាឃើញថានិស្សិតទាំងអស់សុទ្ធតែមានសមត្ថភាពក្នុងការបំពេញការងារគ្រប់គ្នាដោយសារការធ្វើនៅកម្លាំងទ្រង់ដែលឈានទៅរកវិស័យ Digital 4.0 នៃការធ្វើទីផ្សារលោកសមូហកបណ្ឌិតលីសភាពបន្តថាការអប់រំរបស់យើងគឺផ្ដោតទៅលើការអនុវត្ត 70% ទៅស្ដី 30% ហើយយើងយកលទ្ធផលការឃើញតែម្ដងគឺបានន័យថាលទ្ធផលគឺជាលទ្ធផលការងារគឺមានន័យថាចំណេះវាស់ទៅលើសញ្ញាបត្រសមត្ថភាពវាស់ទៅលើលុយលោកបានលើកឡើងបន្តទៀតថាដើម្បីដើរឲ្យទាន់សម័យកាលនៃការវិវត្តថ្មីថ្មីនៃសកលលោកនាយកសៀវស្ថានអាជីវកម្មអន្តរជាតិបានធ្វើកំណែទម្រង់ស៊ីជម្រៅតាក់ទងនឹងការអប់រំរបស់វិទ្យាស្ថានអាជីវកម្មអន្តរជាតិនិងបានផ្ដោតសំខាន់ទៅលើការអនុវត្តលើវិជ្ជាជីវៈបាទបានន័យថាផ្ដល់រហូតដល់ 70% នឹងការអនុវត្តទ្រឹស្ដី 30% រាល់សិស្សដែលបានសិក្សាចេញពីវិទ្យាស្ថានទៅគឺសុទ្ធតែមានការងារធ្វើគ្រប់គ្រងគ្នានាយកវិទ្យាស្ថានអាជីវកម្មអន្តរជាតិបានសង្កត់ធ្ងន់ថាប្រសិនបើបុគ្គលណាម្នាក់មានចំណេះដឹងប៉ុណ្ណាគឺមិនសំខាន់ឡើយតែសំខាន់ត្រូវយកបាទត្រូវចេះយកចំណេះដែលបានសិក្សាយកមកកែច្នៃដើម្បីឲ្យបានចេញជាលទ្ធផលគឺលុយជាទ្រព្យសម្បត្តិនោះទើបហៅថាចំណេះដឹងពិតព្រមទាំងបូករួមនឹងកិត្តិយសក្នុងសង្គមផងដែរក្នុងឱកាសនោះលោកសមហួរអកបណ្ឌិតលីសភាពក៏បានអំពាវនាវដល់យុវជនទូទាំងប្រទេសឲ្យបែរមករកការសិក្សានិងក្រិតជញ្ជក់យកចំណេះដឹងបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈដើម្បីបត់ខ្លួនឲ្យទាន់ក្នុងសភាពការនៃយុគសម័យថ្មីសម័យកាល 4.0 ក្នុងសម័យភូវិនិច្ឆកម្ម Digital នេះឯងបាទបាទពិតណាស់គឺថាចំណេះដឹងគឺយើងវាស់ទៅលើសញ្ញាបត្រនឹងឯងបាទអរិយឯសមត្ថភាពគឺយើងត្រូវរកលុយឲ្យបានច្រើនបាទហើយនេះគឺជាកត្តាមួយដែលយុវជនទាំងអស់បើចង់បាននៅអ្វីៗដែលលោកបណ្ឌិតលេខសភាពមានប្រសាសន៍គឺត្រូវដើរឲ្យឆ្ងាយពីគ្រឿងញៀនបាទសូមកុំភ្លេចកុំទៅប្រឡូកជាមួយគ្រឿងញៀននោះនឹងការងាររបស់យុវជនយើងបានរីកចម្រើនខ្លាយជាទំពាំងស្នងរស្មីហើយប្រទេសជាតិយើងនឹងឈ្មោះទៅមុខរហូតបាទអញ្ចឹងកាលណាយើងលះបង់ឬក៏ដើរឲ្យឆ្ងាយពីគ្រឿងញៀនយើងទទួលបានផលប្រយោជន៍ល្អសម្រាប់សង្គមជាតិយើងដើម្បីកសាងប្រទេសយើងនឹងអភិវឌ្ឍបន្តទៀតដើម្បីឲ្យទាន់សម័យកាល 4.0